ខ្ញុំសន្យាថារីវយូម៉ូតូដែលខ្ញុំបានជិះជុលរួចបាទម៉ូតូទេបាទរៀបម៉ាស៊ីនផ្សេងរយដប់បាទតើរៀបម៉ាស៊ីនផ្សេងរយដប់នឹងខ្ញុំសន្យាថាពេលដែលខ្ញុំជិះជុលរួចខ្ញុំនឹងបង្ហាញពីផ្លៃរបស់ម៉ូតូជូនបងប្អូនបាទទស្សនាបាទអញ្ចឹងឃើញថាខ្ញុំរៀបរួចរាល់ហើយអញ្ចឹងបាទខ្ញុំនឹងបង្ហាញបន្តិចទៀតនេះបាទបាទ let's go
phải cho đám tổ. Ủa, họ lướt. Anh nào ra cho anh ai coi gì vậy? Nó thọt mãn rồi ngay. Mới cày á. Anh cần một bao. Anh cần một bao. À, nó là mới cày. Good idea. I'm talking camera. The half is okay. Jodo, hey. Book net camera.
ន់នៅជាឡៃសុខានទំនប់បាទនៅក្នុងទីរួមស្រុកត្រីពងខេត្តតកែវបាទងាយនេះបរិវេណទីលានបាល់ទាត់បាទមកជុំវិញហ្នឹងបាទផ្ទះធំធំជុំវិញអស់ហើយបាទហើយនេះសាលាបាទសាលានេះនេះតូបលក់ដូរបាទដោយសារកូវីដលើឆ្ងាត់ងុំបាទសំបីតែអ្នកមកលេងបាទតតក៏អត់មានដល់ស្មៅដុសពេញបាទហើយបាទនៅក្នុងសារីនេះ